បាទជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់វីដេអូថ្ងៃនេះនិយាយអំពីជីវិតប្តីប្រពន្ធឆ្នាំខាលនិងឆ្នាំចជីវិតប្តីប្រពន្ធផ្ដោតទៅលើការរស់នៅជាមួយគ្នាបានសេចក្តីសុខហើយចាប់ដៃគ្នារកស៊ីទៅមានឬក៏ក្រចុះបើឆ្នាំចនិងឆ្នាំខាលបានគ្នាជាប្តីប្រពន្ធគឺល្អអ្នកទាំងពីររស់នៅជាមួយគ្នាច្រើនតោះពាក្យសម្ដីគ្នាបន្តិចអ្នកឆ្នាំខាលធ្វើអ្វីច្រើនតាមក្រោយអ្នកឆ្នាំចចំពោះឆ្នាំខាលនិងឆ្នាំចគួរយកកូនស្រីឬកូនប្រុសល្អគឺអាស្រ័យទៅលើឆ្នាំទាំងពីរនោះថាតើវាមានធាតុញីធាតុឈ្មោលឬក៏ធាតុញីឈ្មោលហេតុអ្វីបានគេដឹងថាវាមានធាតុញីធាតុឈ្មោលឬក៏ធាតុញីឈ្មោលលុះត្រាគេយកថ្ងៃខែឆ្នាំកំណើតរបស់ឆ្នាំទាំងពីរនោះទៅកណនាមើលឧទាហរណ៍បើឆ្នាំទាំងពីរហ្នឹងមានធាតុញីស្រាប់តែអ្នកទាំងពីរបានកូនប្រុសមានន័យថាអ្នកទាំងពីររស់នៅជាមួយគ្នាមិនសូវចុះសម្រុងនឹងគ្នាទេតែបើអ្នកទាំងពីរបានកូនស្រីវិញគឺល្អរស់នៅជាមួយគ្នាបានសេចក្តីសុខល្អណាស់ឧទាហរណ៍មួយទៀតបើឆ្នាំទាំងពីរហ្នឹងមានធាតុញីឈ្មោលមានន័យថាអ្នកទាំងពីរអាចយកកូនប្រុសក៏បានយកកូនស្រីក៏បានគឺសុទ្ធតែល្អទាំងអស់ហើយរស់នៅជាមួយគ្នាបានសេចក្តីសុខទៀតផងចំពោះការចាប់ដៃគ្នារកស៊ីមានឬក៏ក្រគេមើលទៅលើផលបុណ្យពីកំណើត5យ៉ាងទី1សុខភាពទី2សំពាយបុណ្យនិងចំណេះជំនាញទី3ការទំនាក់ទំនងទី4សេចក្តីព្យាយាមនិងទី5លុយកាក់តែនៅក្នុងផលបុណ្យពីកំណើតទាំង5យ៉ាងហ្នឹងមាន3សំខាន់មានសុខភាពមានសំពាយបុណ្យនិងចំណេះជំនាញនិងមានការទំនាក់ទំនងសម្រាប់មនុស្សម្នាក់មានតាំងពីកំណើតមកម្លេះទី1មនុស្សម្នាក់បើសុខភាពសំពាយបុណ្យនិងចំណេះជំនាញហើយការទំនាក់ទំនងទាំង3ហ្នឹងល្អព្រមគ្នាហើយអ្នកនោះឯងនឹងបានជាអ្នកមានឬនឹងបានធ្វើការធំនៅថ្ងៃក្រោយបើបច្ចុប្បន្នមិនទាន់មានទី2មនុស្សម្នាក់បើសុខភាពសំពាយបុណ្យនិងចំណេះជំនាញហើយការទំនាក់ទំនងទាំង3ហ្នឹងមាន2ល្អហើយ1មិនសូវល្អអ្នកនោះឯងធ្វើការក្តីរកស៊ីក្តីគឺបានមធ្យមកម្រិតខ្ពស់ទី3មនុស្សម្នាក់បើសុខភាពសំពាយបុណ្យនិងចំណេះជំនាញហើយការទំនាក់ទំនងទាំង3ហ្នឹងមាន1ល្អហើយ2មិនសូវល្អអ្នកនោះឯងធ្វើការក្តីរកស៊ីក្តីគឺបានមធ្យមកម្រិតទាបឧទាហរណ៍អ្នកឆ្នាំខាលកើតថ្ងៃច័ន្ទខែសីហានិងអ្នកឆ្នាំចកើតថ្ងៃពុធខែមិថុនាតាមជើងលេខថ្ងៃខែឆ្នាំកំណើតរបស់អ្នកទាំងពីរនោះគេឃើញថាទី1សុខភាពឆ្នាំខាលមានសុខភាពល្អតាំងពីក្មេងរហូតដល់ចាស់ឯឆ្នាំចមានសុខភាពមិនសូវល្អពីក្មេងតែដល់ចាស់មានសុខភាពល្អទី2សំពាយបុណ្យឆ្នាំខាលធ្វើការក្តីរកស៊ីក្តីគឺបានមធ្យមរីឯឆ្នាំចបើរៀនបានច្រើនបើជាអ្នកធ្វើការនឹងបានធ្វើការធំបើជាអ្នករកស៊ីវិញនឹងមានមុខរបរធំដុំនៅថ្ងៃក្រោយបើបច្ចុប្បន្នមិនទាន់មានទី3ការទំនាក់ទំនងឆ្នាំខាលរស់នៅជាមួយគ្នាពូកែយកចិត្តដៃគូរីឯឆ្នាំចរស់នៅជាមួយគ្នាក៏ពូកែយកចិត្តដៃគូដែរដូចនេះឆ្នាំទាំងពីរនេះរស់នៅជាមួយគ្នាចេះអធ្យាស្រ័យឲ្យគ្នាបានល្អណាស់ទី4សេចក្តីព្យាយាមឆ្នាំខាលធ្វើការមិនសូវចេះប្រកាន់ខ្លួនហើយមានចិត្តអំណត់ខ្ពស់ទៀតរីឯឆ្នាំចធ្វើការរៀងប្រកាន់ខ្លួនបន្តិចតែក៏មានចិត្តអំណត់ខ្ពស់ដែរទី5លុយកាក់ឆ្នាំខាលជាមនុស្សចាយរិះថាំតែឆ្នាំចហ៊ានចំណាយតលតែឃើញចំណេញសរុបសេចក្តីមកវិញបើឆ្នាំទាំងពីរនេះបានគ្នាជាប្តីប្រពន្ធមានឬក៏ក្រអាស្រ័យទៅលើលោកអ្នកជាអ្នកដាក់ពិន្ទុឲ្យទេហើយការលើកឡើងខាងលើនេះលុះត្រាគេយកថ្ងៃខែឆ្នាំកំណើតរបស់ឆ្នាំទាំងពីរនេះទៅកណនារកមើលទើបដឹងសូមអរគុណ